បាទសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះចង់ណែនាំប្រិយមិត្តអំពីវិធីប្រើប្រាស់អេក្រង់មាតិកានៅក្នុងកម្មវិធីចំណេះចប់បាទអញ្ចឹងជាបឋមសូមចុចនៅលើរូបមាតិការបស់យើងនេះបាទអញ្ចឹងដូចប្រិយមិត្តបានឃើញហើយនៅលើអេក្រង់ទូរស័ព្ទរបស់យើងនេះគឺសុទ្ធសឹងតែជាមាតិកាដែលអ្នកប្រើប្រាស់របស់យើងបានចូលមកផុសនៅក្នុងកម្មវិធីចំណេះចប់បាទអញ្ចឹងជាឧទាហរណ៍នៅលើនេះយើងឃើញរូបអ្នកប្រើប្រាស់ឈ្មោះនិងពេលវេលាដែលគាត់បានផុសនៅលើកម្មវិធីហ្នឹងកន្លែងនេះគឺជា menu សម្រាប់ឲ្យប្រិយមិត្តធ្វើការឆែកមើលប្រវត្តិរូប profile របស់គាត់ផ្ញើសារទៅកាន់គាត់ចម្លងអក្សរដែលនៅលើនេះនិងធ្វើការរក្សាទុកផុសនេះទុកសម្រាប់មើលនៅពេលក្រោយបាទប្រិយមិត្តក៏អាចចុចនៅលើនេះដើម្បីមើល profile របស់គាត់ចុចនៅលើនេះដើម្បីមើលព័ត៌មានលម្អិតរបស់ផុសនេះចុចនៅលើរូបនីមួយៗដើម្បីមើលពីរូបភាពលម្អិតរបស់ផុសប្រិយមិត្តអាចចុចនៅលើនេះដើម្បីលាក់អក្សរដែលនៅខាង background នឹងបានដើម្បីមើលរូបឲ្យបានច្បាស់ចុចម្ដងទៀតដើម្បីបង្ហាញព័ត៌មានផ្សេងៗត្រឡប់មកវិញបាទប្រិយមិត្តក៏អាចចុចនៅលើនេះដើម្បីមើលថាតើលើផុសហ្នឹងមានអ្នកចូល like និងចូល comment ប្រមាណអ្នកបាទហើយប្រសិនបើប្រិយមិត្តចូលចិត្តផុសនេះប្រិយមិត្តអាចចុចនៅលើនេះបានបាទអញ្ចឹងប្រិយមិត្តអាច scroll មកមើលទៀតរហូតដល់ខាងក្រោមហើយបើប្រិយមិត្តចង់ត្រឡប់ទៅខាងលើវិញប្រិយមិត្តអាចចុចនៅលើមាតិកានឹងដែរវិញទៅបាទគឺវានឹងត្រឡប់មកខាងលើវិញហើយសម្រាប់ការ comment វិញប្រិយមិត្តអាចមើលនៅកន្លែងនេះចុចនៅលើប៊ូតុងនេះពេលនោះប្រិយមិត្តវាយបញ្ចូលនៅ comment របស់ខ្លួនហើយចុចនៅលើប៊ូតុងនេះដើម្បី comment បាទអញ្ចឹងខ្ញុំសូមមិន comment ទេខ្ញុំសូមត្រឡប់ក្រោយមកវិញបាទហើយប្រសិនបើប្រិយមិត្តចង់ធ្វើការ refresh screen នេះវិញប្រិយមិត្តអាចទាញចុះមកខាងក្រោមនេះរួចហើយបលែងទៅវិញទៅពេលហ្នឹង screen របស់យើងនឹងធ្វើការ refresh ជូនប្រិយមិត្តហើយបាទសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត